ក្រមការងារបច្ចេកទេសកម្ពុជាកូរ៉េចាប់ផ្ដើមពិភាក្សាពីក្រុមហ៊ុន Samsung ស្ពានឆ្លងទន្លេមេគង្គទៅកាន់ដំបានស្វ័យជ្រុំរដ្ឋាភិបាលកំពុងធ្វើពិពិតកម្មសេដ្ឋកិច្ចខេត្តសៀមរាបដោយការបន្តថយការពឹងផ្អែកវិស័យទីសាច់ចរសម្រាប់ក្រុងប្រេស៊ីនុកំពុងតេទៀងចម្ណាប់អារម្មណ៍ទីសាច់ចរនៅវិនិយោគិនសាជាថ្មី ក្រមការងារបច្ចេកទេសកម្ពុជាកូរ៉េចាប់ផ្ដើមពិភាក្សាពីក្រុមហ៊ុន Samsung ស្ពានឆ្លងតលេមេគងទៅកាន់ដំបានស្វ័យជ្រុំបន្ទាប់ពីសទូសញ្ញាភ្លើងខៀវពីរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េក៏ឡងទៅលឺក្រុមហ៊ុន Samsung ស្ពានឆ្លងកាត់តលេមេគងតបភ្ជាប់ពីយុទ្ធនីយភូមិពេញពេញនឹងខេតកណ្ដាលពេលនេះមន្ត្រីជំនាញបានពាក់ព័ន្ធរវាងប្រទេសទាំងពីរកំពុងបន្តកិច្ចសិក្សានិងពិភាក្សាគ្នាទៅលើបច្ចេកទេសនៃការសាងសង់ មន្ត្រីជាន់ខ្ពស់ក្រសួងសាធារណការបានដឹកជញ្ជូនលោកវ៉ាសឹមសូរិយាបានមានប្រសាសន៍ឲ្យដឹងការពីច ong សប្តាហ៍មុនថាគម្រោងសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គដែលតបចោលរវាងព្រីតនីប្រំពេញនិងខេត្តកណ្ដាលមួយនេះនៅមិនទាន់អាចកំណត់ពេលវេលាចាប់ផ្ដើមសាងសង់ជាក់លាក់នៅឡើយទេព្រោះដំណាក់ការនេះកំពុងស្ថិតនៅក្នុងការពិភាក្សាអំពីបច្ចេកទេសនៅឡើយ។ លោកបានបញ្ជាក់ថារហូតមកដល់ពេលបច្ចុប្បន្ននេះព័ត៌មានលោកអឹតនឹងជាលក្ខណៈមួយគឺនៅមិនទាន់មាននោះទេព្រមមន្ត្រីជំនាញរវាងប្រទេសទាំងពីរក៏ប៉ុន្តែស្ថានភាពនៅក្នុងដំណាក់ការវិភាគសានេះតេតតងទៅនឹងបច្ចេកទេសនៅឡើយលោកបានបន្ទោតទៀតថារហូតមកដល់ពេលនេះកិច្ចពិភាក្សានឹងការសិក្សាពីបញ្ហាបច្ចេកទេសនៅមិនទាន់បានបញ្ចប់នៅឡើយទេដូច្នោះទាំងពីវេលទាំងក្រុមជំនាញទៅលើការសងសងជាពិសេសទីតាំងនេះគម្ពងស្ពីនក៏មិនទាន់បានកំណត់ច្បាស់លាស់នោះដែរ លោកប៉ាមតោទៀតថាអ្វីៗអាចរងចាំរហូតដល់កិច្ចពិភាក្សាពីបញ្ហាបច្ចេកទេសប្រទេសត្រូវបានបញ្ចប់ទើបចាប់ផ្ដើមសិក្សាពីគម្រោងសង្ខងពាក់ព័ន្ធទៅនឹងទីតាំងផលប៉ះពាល់នឹងខ្ទង់ចំណាយពត់ប្រកប អ្នកនាំពាក្យក្រសួងសាធារណការរបស់នេះបានបញ្ជាក់ទៀតថាទោះជាយ៉ាងណាកម្រងសាំងសង់ស្ពានឆ្លងកាត់តាឡេមេគងមួយនេះមិនមែនជាកម្រងអតិភិបសម្រាប់ឆ្នាំ2021ឬឆ្នាំ2022នោះទេព្រោះកម្រងអតិភិបដែលត្រូវស្ថាបនានិងសាំងសង់ស្ពានក៏ដូចជាផ្លូវជាតិនៅក្នុងឆ្នាំ2021ត្រូវបានកំណត់រួចរាល់អស់ហើយដូច្នោះកម្រងស្ពានមួយនេះអាចនឹងត្រូវជាកម្រងអតិភិបនៅឆ្នាំក្រោយក្រោយទៀត លោកទេស្រមត្រៃសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនឹងដឹកចញ្ជួនបានបង្ហើបក្រុមអ្នកសាព័រមីនកាលពីពេលថ្មីថ្មីកន្លងទៅនេះថាបន្ទាប់ពីមានការស្នើសុំពីរដ្ឋាភិបាលកម្ពុជាទៅលើគម្រោងសាងសង់ស្ពានឆ្លងទន្លេមេគង្គតភ្ជាប់ពីតំបន់ជ្រុចវ៉ាទៅតំបន់ស្វាយជ្រុំមន្ត្រីជំនាញបច្ចេកទេសរបស់កូរ៉េខណ្ឌត្បូងបានធ្វើការចុះមកសិក្សាពីទំហំនៃការចំណាយនិងទំហំនៃផលប៉ះពាល់ផងដែរ លោកបានបន្ទោទទៀតថាកន្លងមកនេះក្រុមអ្នកជំនាញបញ្ជាក់ប្រទេសកូរ៉េកូជការធ្លាប់បានជួមសិក្សាពីជំនាញដំបងរួចហើយប៉ុន្តែនៅមិនទាន់សម្រេចជារបាយការណ៍នៅឡើយទេ។លោកបានបន្ទោទទៀតថាប្រសិនបើសាងសង់ត្រឹមជាស្ពីនសម្រាប់ឆ្លងធម្មតាដូចជាស្ពីនមួយចំនួនទៀតនោះទំហំនៃការចំណាយអាចស្ថិតនៅក្នុងរង្វង់50,000ដុល្លារតែប៉ុណ្ណោះ។ លោសុនចន្ទថុលបានបញ្ជាក់ថាប៉ុន្តែដល់អាសថៃកូរ៉េគេចង់សាំងសុងស្ពីនថ្មីនៅលើដំបងទៅកម្ពុជាឲ្យមានគុណភាពខ្ពស់និងមានភាពតេទៀងខ្លាំងដូច្នោះខ្ទងចំណាយអាចត្រូវការឡើងដល់ចិត្ត100លានដុល្លារអមេរិក រដ្ឋាភិបាលកំពុងធ្វើពិភពតកម្មសេដ្ឋកិច្ចខេត្តសៀមរាបដោយកាត់បន្ថយការពឹងផ្អែកវិស័យទេសចររដ្ឋាភិបាលបាននឹងកំពុងធ្វើពិភពតកម្មមូលដ្ឋានសេដ្ឋកិច្ចខេត្តសៀមរាបដើម្បីកាត់បន្ថយការពឹងផ្អែកលើវិស័យទេសចរដែលបានរងគ្រោះដោយជំងឺកូវីដ19យ៉ាងធ្ងន់ធ្ងរ វិបត្តិជំងឺកូវីដ -19 បានផ្ដល់នូវមេរៀនមួយដែលធ្វើឲ្យរដ្ឋាភិបាលនឹងវិស័យឯកជនចាំបាច់ត្រូវកឹកគូឡើងវិញពីការធ្វើឲ្យសេដ្ឋកិច្ចរបស់ខេត្តនេះបន្តរអួររវើជាជាងពឹងផ្អែកតែវិស័យទេចចរដែលមានភាពផុយស្រួយដោយសារវិបត្តិនេះ។បច្ចុប្បន្នរដ្ឋាភិបាលបាននឹងកំពុងកសាងផ្លូវចំនួន38ខ្សែកែលម្អស្ទឹងសៀបរៀបដើម្បីលើកកម្ពស់ផលប្រយោជន៍ខេត្តនេះដែលបញ្ហានេះត្រូវបានគេបំភ្លេចរាប់ឆ្នាំមកហើយ។ ជាមួយនឹងផែនការដាច់ចែងរបស់រដ្ឋាភិបាលក្រុមហ៊ុនវិនិយោគក្នុងស្រុកលំដាប់ជាតិនិងអន្តរជាតិជាច្រើនបាទនឹងកំពុងសម្លឹងឃើញសក្តានុពលនៅក្នុងខេត្តនេះដូចជាបរិយលែងនវត្រាបរិយបាកងបរិយទិសចរក្រុមហ៊ុនអង្គរឡេនម៉ាកនិងការវិនិយោគរបស់ក្រុមហ៊ុនអន្តរជាតិជាច្រើនទៀតដូចជាក្រុមហ៊ុនយូណានរបស់ចិនបាទនឹងកំពុងសង្សងប្រលានយន្តហោះលំដាប់អន្តរជាតិនៅក្នុងស្រុកសូនីគមក្រុមហ៊ុនវិនិយោគកោះសង្សាកំពុងរៀបចំផែនការអភិវឌ្ឍនៅក្នុងស្រុកបន្ទីស្រីក្រុមហ៊ុននាការខបកំពុងរៀបចំបោះទុនវិនិយោគ350 ដុល្លារសាំសងផ្សារបណ្ដែតទឹកសាំសងរមនីយដ្ឋានសាំសងទីក្រុងចិនជាដើមក្រុមហ៊ុនជប៉ុនសាំសងកន្ត្រក់វល់ដល់ធំមួយនៅក្បែរទីក្រុងសៀមរាបនិងកម្ពុជាវិនិយោគចរន្តទីរបស់ក្រុមហ៊ុនអន្តរជាតិនានា រដ្ឋាភិបាលតាមរយៈกระทรวงเทคโนโลยีកំពុងជំរុញផែនការមេដើម្បីលើកកម្ពស់វិស័យเทคโนโลยีនៅក្នុងខេត្តទីឡុងវិញតាមរយៈការបង្កើនផលិតផលเทคโนโลยีថ្មីៗផងសេវាកម្មបដិសន្ត្រកម្មកិច្ចកណ្ដាលរប្រសារនិងធ្វើវិបិតកម្មផលិតផលเทคโนโลยีដើម្បីផ្តល់ផលប្រយោជន៍ដល់សហគមន៍เทคโนโลยีនិងប្រជាពលរដ្ឋនៅក្នុងខេត្តនេះដែលជាខេត្តមានប្រជាពលរដ្ឋក្រីក្រច្រើនជាងគេក្នុងចំណោមរាជធានីខេត្តទាំង25 ក្រសួងទីសិចរក៏បានៀបចំផែនការមីកលសាងទីក្រុងថ្មីមួយដែលដាក់ឈ្មោះថា Grand Siem Reap City នៅក្បែរប្រលានយន្តហោះលំដាប់អន្តរជាតិខេត្តសៀមរាបដែលអនុញ្ញាតឲ្យអ្នកវិនិយោគជាតិអន្តរជាតិ Samsung ឲ្យគេខ្ពស់ខ្ពស់ផងដែរ លោកហូវ៉ាន់ឌីទីប្រឹក្សាសមាគមទីភ្នាក់ងារតិចចោកម្ពុជាបានមានប្រសាសន៍ថាជំងឺ Covid-19 បានផ្ដល់មេរៀននិងឱកាសផងដែរសម្រាប់ខេត្តសៀមរាបតាមរយៈការចាប់ផ្ដើមកែលម្អនិងពង្រឹងកសាងហេដ្ឋារចនាសម្ព័ន្ធខេត្តនេះដែលមានការរៀបចំផ្លូវថ្មីជើងនិងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធសមស្របដើម្បីលើកកម្ពស់សុខភាពខេត្តផងនិងតេជទីតិចចោផងហើយបើគ្មានជំងឺ Covid-19 ប្រហែលជាកម្រងនេះមិនលេចចឹងជារោគរងនោះទេ លោកបានបន្តទៀតថាការវិនិច្ឆ័យលើហេដ្ឋារចនាសម្ព័ន្ធជាការតេញតាញអ្នកវិនិច្ឆ័យជាតិអន្តរជាតិពិតជាការជួយរួមធ្វើពីទៅកម្មមូលដ្ឋានសេដ្ឋកិច្ចរបស់ខេត្តហើយយើងរំពឹងថាខេត្តនេះនឹងតេញវិនិច្ឆ័យគិនបានច្រើនបន្ថែមទៀត លុបបន្ទោទទៀតថាបច្ចុប្បន្នមានក្រុមហ៊ុនអភិវឌ្ឍអាចរលត្របនៅក្នុងខេត្តចរានមានរោងចក្រសហគ្រាសកាត់ថ្មថ្មីថ្ចរានដែលជួយដល់សេដ្ឋកិច្ចមូលដ្ឋានហេតុនេះបើជំងឺកូវីដបាញ់ចប់កម្ពុជាក៏ដូចជាពិភពលោកបើកជើងហោះហើរវិញខេត្តសៀមរាបនិងផ្ដាល់សាក្តានពូក្លាងដល់វិស័យទេសចរណ៍និងការវិន័យ ទូចយ៉ាងណាលោកបណ្ឌិតហុងវណ្ណាអ្នកសាស្ត្រាចារ្យឧស្សាហកម្មនៃរាជបណ្ឌិតសភាកម្ពុជាបានមានប្រសាសន៍ថាខេត្តសៀមរាបមានសក្តានុពលច្រើនក្រៅពីវិស័យទិសជោគឺមានវិស័យកសិកម្មសប្បកម្មដែលត្រូវនឹងពូរិញនិងរៀបចំជាតំបន់កសិ-ទេសចរណ៍ប៉ុន្តែខេត្តនេះនៅតែមិនអាចកាត់ប្តាច់មូលដ្ឋាននៃការរីកចម្រើននិងមូលដ្ឋានសេដ្ឋកិច្ចចេញពីវិស័យទិសជោបាននៅឡើយទេ សម្រាប់ក្រុងប្រាសេនុកំពុងទាក់ទាញចំណាប់អារម្មណ៍ទីសចរនឹងវិនិយោគិនសាជាថ្មីតាមរយៈហេដ្ឋារចនាសម្ព័ន្ធថ្មីដែលត្រូវបានបំដាក់ទុនវិនិយោគរាប់រយលានដុល្លារជាពិសេសការស្ដារនិងស្ថាបនាផ្លូវថ្នល់ដ៏ល្អស្អាតលើកដំបូងនៅកម្ពុជាបច្ចុប្បន្នក្រុងប្រាសេនុបានឆក់យកចំណាប់អារម្មណ៍ទីសចរជានឹងអន្តរជាតិក៏ដូចជាវិនិយោគិននានាឲ្យងាកទៅកាន់ខេតជាប់មុតសមុទ្រមួយនេះសាជាថ្មី លោកច័ន្ទសិផុនអាជីពកោបើកទេសនៈដែលស្ថិតនៅសង្កាត់4ក្រុងប្រេសិនុបានមានប្រសាសន៍ឲ្យដឹងការពីរាស្ត្រថ្ងៃទី22ខែកុម្ភៈឆ្នាំ2021ថាក្រុងប្រេសិនុបច្ចុប្បន្ននេះมันដូចប្រេសិនុការពី3ទៅ4ឆ្នាំមុននោះទេពលគឺស្របតែប្រជាជនក្នុងខេត្តក៏មានមោទនភាពជាមួយនឹងការអភិវឌ្ឍលើវិស័យហេដ្ឋារចនាសម្ព័ន្ធនេះនេះជាពិសេសវត្តមានសំណងអាគារខ្ពស់ជាច្រើនទាំងក្នុងកណ្ដាក្រុងនិងក្បែរឆ្នេរសមុទ្រប្រៀបដូចជាប្រទេសចិនឬក្រុងហុងកុងយ៉ាងដូចនោះ ល <mid -ish news> <im type hurting writer Catherine> ោកបានបច្ចាក់ថាកាលពីមួយឆ្នាំមុនអ្នកក៏បានបានបង្ហាញពីភាពធន់ទ្រាំនៅក្នុងក្រុងព្រះសីហនុក្រៅពីស្បស្កាត់មិនសូវមានមនុស្សដាលច្រើនដោយសារតែបាត់វត្តមានជនបរទេសក្រោយកើតមានជំងឺកូវីដ -19 ថែមទាំងធន់ទ្រាំនឹងអាកាសធាតុក្តៅហុយដីហើយសំណង់អាគារភិជាច្រើនមានតែការហុំព័ទ្ធដោយសំណង់ខៀវឬនៅជាកំបោរមើលទៅគ្មានសពផលទៅទៀតទេ ប៉ុន្តែពេលនេះមិនដូចពីមុនឡើយក្រៅពីមានផ្លូវថ្ណល់ធំទូលាយស្អាតមានសុខភាពគួរជាទីតេញថែមទាំងការយល់នៅរបស់ប្រជាជនក្នុងក្រុងមានភាពងាយស្រួលទាំងការធ្វើដំណើរទាំងសុវត្ថិភាពជាពិសេសពេលនេះទោះជាមានវប្បធម៌ជនបរទេសមិនធ្លាប់មានច្រើនដូចមុនប៉ុន្តែមួយចំណែកធំត្រូវបានជំនួសដោយទិសចរក្នុងស្រុកជាក់ស្ដែងដូចជាផ្ទះសំណាក់របស់ខ្ញុំកម្រ ὼ ននៅសាលបន្ទប់ទំនេរចរនោះទេហើយអាចទទួលកម្រៃគួរសមព្រោះមួយបន្ទប់ បាន30ដុល្លារសម្រាប់ការស្នាក់នៅមួយយប់លោកនងឌីណារ៉ាប្រធានការិយាល័យគํานិយតំណងសាធារណៈនិងពិធីការនៃរដ្ឋបាលខេត្តប្រទេសណូបានអដឹងនៅចុងសប្ដាហ៍កន្លងទៅថ្មីថ្មីនេះថាចាប់តាំងពីដើម2021បន្ទាប់ពីស្ថានភាពជំងឺ COVID-19 មានភាពស្ងប់ស្ងាត់កํานានទេសចរក្នុងស្រុកចាប់ផ្ដើមមានកํานានជាបន្តបន្ទ ाम លោកបន្តថាក្រៅពីកํานានទីស្ដជាក្នុងស្រុកបច្ចុប្បន្ននេះក៏មានវត្តមានរបស់ទីស្ដជានិងវិនាធយគិនចិនវល់ត្រឡប់មកកັນក្រុងប្រសេនឧបវិញដែរដោយក្នុងនោះភ្នាក់ងារចារវិញនាធយគិនចាសបានមកបញ្ចប់គម្រោងរបស់ពួកគេដែលបានបន្សល់ទុកមុនពីការមានវិបត្តិជំងឺរាតត្បាតលោកបានបន្ថែមទៀតថាទាំងការវល់ត្រឡប់របស់វិនាធយគិននិងទីស្ដជាចិនបានជំរុញឲ្យទីផ្សារជួលអាគារសម្រាប់ស្នាក់នៅក៏ដូចជាអាគារអាជីវកម្មដែលធ្លាប់ស្ងប់ស្ងាត់នោះបានចាប់ផ្ដើមមានតម្រូវការវិញបន្តិច វាក៏ជាសញ្ញាល្អមួយផ្នែកក្នុងចំណោមផ្នែកដទៃទៀតនៃវិស័យអាចរណ៍អត្រពនៅក្នុងខេត្តប្រេស៊ីឡូដែលនឹងងើបឡើងវិញផងដែរជាមួយនឹងភាពល្អប្រសើរនៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធថ្មីថ្មីជាប្រវត្តិសាស្ត្រនៅក្នុងក្រុងប្រេស៊ីអនុ២នេះបើមិនមានការប្រែប្រួលនោះទេការប្ររពពិធីសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការនៅហេដ្ឋារចនាសម្ព័ន្ធនៅទូទាំងក្រុងនឹងត្រូវធ្វើឡើងនៅថ្ងៃទី9ខែមេសាឆ្នាំ2021 ពលគឺត្រូវដាក់ឲ្យនគរបាលមុនបុនចូលឆ្នាំខ្មែរខាងមុខនេះខណៈដែលតាមតំបន់កម្សាន្តឆ្នេរសមុទ្រនានាត្រូវបានស្ថាបនាផ្លូវរួចរាល់រួមជាមួយនឹងការរៀបចំសម្ដាប់ធ្នាប់កន្លែងលក់អាហារដែលមានសវត្ថិភាពថែមទៀតផង